បណ្ដាទានអញ្ញាតក្រាតហើយកុំអង្គគ្រប់ប្រពងហើយចម្រើនពោញាតញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសខណៈពេលនេះខ្ញុំប្រកាសអធិមភាពពងឋិតនៅមុខសាលាខេត្តបាត់ដំបងដោយទទួលបានដំណឹងពីភេកបាត់ដំបងបានជួបដំណឹងអំពីដំណើរនិមន្តទស្សនកិច្ចសិក្សារបស់បដិជ្ជប្រគុណវិញ្ញាវេស័យច័ន្ទមនីដែលព្រះអង្គនិមន្តទៅកាន់ព្រំដែនកម្ពុជាឡាវដែលក្នុងនោះមានខេត្តទាំង4ខេត្តក្រចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីហើយទន្ទឹមនឹងការនិមន្តទៅកាន់តំបន់ត្រីកោននោះផងដែរក៏ព្រះគ្រូមិនបាននិមន្តត្រឡប់ទៅកាន់ទីរាមតសុតក្នុងខេត្តបាត់ដំបងវិញទេគឺតាមព័ត៌មានដែលទទួលបានពីខេត្តបាត់ដំបងនេះថានៅថ្ងៃទី25ខែសីហាឆ្នាំ2024នេះព្រះវត្តមានរបស់ព្រះតេជគុណនឹងនិមន្តមកកាន់ទឹកដីបាត់ដំបងដើម្បីជួបសំណេះសំណាលជាមួយនឹងថ្នាក់ដឹកនាំខេត្តមានអភិបាលខេត្តនិងអ្នកមុខអ្នកការក្នុងសាលាខេត្តបាត់ដំបងតែម្ដងទន្ទឹមនឹងនេះផងដែរខ្ញុំប្រកាន់អាត្មាបានទទួលនូវព័ត៌មានពីកូនសិស្សដែលបានអញ្ជើញទៅកាន់ខេត្តទាំង4ហើយឥឡូវនេះគឺប្រវត្តិមានរបស់ព្រះតេជគុណបាននឹងកំពុងនិមន្តហៅថាខ្សែក្រវ៉ាត់ព្រំដែនចេញពីខេត្តមណ្ឌលគិរីមកយើងស្ទឹងត្រែងព្រះវិហារឧត្តមមានជ័យបន្ទាយមានជ័យហើយនឹងបញ្ចប់នៅថ្ងៃនេះគឺត្រឹមខេត្តបៃលិនចា៎ហើយនៅវេលាថ្ងៃស្អែកតាមដែលខ្ញុំប្រកាសអាត្មាទទួលបានព័ត៌មានពីក្នុងណាភេក1ណាបាត់ដំបងជំរំចិត្តក្នុងនោះផងដែរតាមព័ត៌មានដែលទទួលបានគឺមានការសរសេរជាសេចក្តីជូនដំណឹងថាព្រះតេជគុណវិញ្ញាវេស័យច័ន្ទមនីព្រះអង្គនឹងនិមន្តមកកាន់មុខសាលាខេត្តបាត់ដំបងនេះតែម្ដងនៅថ្ងៃទី25ខែសីហាឆ្នាំ2024នេះម្ដងពូអញ្ចឹងនៅខាងក្រោយខ្ញុំប្រកាសអាត្មានេះគឺជាសាលាខេត្តបាត់ដំបងតែម្ដងតែវេលាថ្ងៃនេះគឺម៉ោង5ជាងបជាបរដ្ឋពុទ្ធបរិស័ទលោកកំពុងតែធ្វើដំណើរចរាចរទៅមកចុះឡើងចុះឡើងហើយព័ត៌មាននេះខ្ញុំប្រកាសអាត្មាគិតថាវានឹងច្បាស់ការហើយតាមសេចក្តីជួលដំណឹងនោះផងដែរគឺក្នុងបញ្ជាអំពីពេលវេលាគឺចាប់ពីម៉ោង 2:00 នាទីរសៀលតទៅវត្តមានរបស់ព្រះតេជគុណនឹងមកដល់ទីនេះអញ្ចឹងគឺថ្ងៃនេះខ្ញុំ
ព្រះកណ្ដាលអាត្មាមកដើម្បីជាការអាប់ដេតនៅព័ត៌មានហើយផ្សារភ្ជាប់នឹងសកម្មភាពដែលបដិជគុណលោកបាននិមន្តទៅកាន់ខេត្តទាំង4នោះផងដែរគឺខេត្តដែលស្មារតីបានចរិនពោពីខាងលើហើយគូផ្សំនឹងព័ត៌មានដែលទទួលបានអំពីកូនសិស្សអាត្មាដែលណាគាត់បានអញ្ជើញទៅជាមួយនឹងបេសកកម្មដំណើរទស្សនកិច្ចសិក្សាព្រំដែនហ្នឹងក៏ផ្ដល់ដំណឹងមកថាឥឡូវនេះគឺដឹកគុណកំពុងតែនិមន្តខ្សែក្រវ៉ាត់ព្រំដែនណាកម្ពុជាឡាវកម្ពុជាថៃណាប៉ូណាប៉ែកខាងយើងកានេះណាទាំងអដរហ្នឹងបាទហើយពីមណ្ឌលគិរីមកយើងធ្លាយមកស្ទឹងត្រែងឆ្លងមកព្រះវិហារហើយមកដល់មានជ័យបន្ទាយមានជ័យហើយប៉ៃឡិនហើយនឹងមកបញ្ចប់ទស្សនកិច្ចសិក្សានៅខេត្តបាត់ដំបងហ្នឹងនៅថ្ងៃស្អែកនេះតែម្ដងអញ្ចឹងគឺនេះជាព័ត៌មានដែលថ្មភាពខ្ញុំកណាទទួលបានពីការដែលសង្យោគអំពីសកម្មភាពរបស់បដិជគុណដែលនិមន្តទៅកាន់ខេត្តទាំង4ហើយគូផ្សំនឹងព័ត៌មានដែលកូនសិស្សបានផ្ដល់មកថាលោកនិមន្តមកក្រវ៉ាត់ព្រំដែនផងហើយយោងទៅតាមផេកដែលថ្មបានទទួលព័ត៌មាននេះគឺថាទីតាំងដែលបដិជគុណវិនិច្ឆ័យច័ន្ទមនីលោកនិមន្តមកកាន់ស្ទឹងសង្កែមុខសាលាខេត្តចាស់ក្រុងបាត់ដំបងនេះគឺនៅវេលាម៉ោង2ដល់ពោហើយខ្ញុំកណ្ដាលអាត្មាគឺមានតែប៉ុណ្ណេះសម្រាប់ជាសេចក្តីជូនដំណឹងដល់ញាតិញោមជាពុទ្ធបរិស័ទដែលលោកចង់ជួបបដិជគុណព្រោះមួយយកាលកន្លងមកនេះគឺឃើញថាប្រជាពុទ្ធបរិស័ទញាតិញោមប្រុសស្រីលោកតែងតែឆ្លងកាត់ឬក៏លះបង់ពេលវេលាដើម្បីទៅជួបបដិជគុណមិនថាតែនិមន្តទៅកាន់ទីណាកន្លែងណាទេគឺតែងតែទៅជួបស្កាត់ទៅជួបទោះបីមិនបានជួបនៅតាមបណ្ដាខេត្តក្នុងកម្មវិធីផ្សេងៗដូចជាបុណ្យការប្រាក់បុណ្យឆ្លងសមិទ្ធផលផ្សេងៗបុណ្យចំណន់ប្រជជនដែលមានកិច្ចនិមន្តដោយទៅកាន់ខេត្តផ្សេងៗយ៉ាងណាក៏ពុទ្ធបរិស័ទលោកលះបង់ពេលវេលាដើម្បីទៅជួបស្កាត់ទៅជួបបដិជគុណដល់វត្តតសតខេត្តកំពង់ឆ្នាំងតែម្ដងចំណន់ពោហើយសម្រាប់ខេត្តបាត់ដំបងនេះគឺញាតិញោមមិនបាច់ចំណាយពេលស្កាត់ទៅជួបទេគឺអាចមកជួបបដិជគុណបាននៅនេះមុខសាលាខេត្តបាត់ដំបងនេះថ្ងៃស្អែកនឹងបានតែម្ដងបានពោអញ្ចឹងគឺខ្ញុំព្រះកណ្ដាលភាពមានជាសារសម្រាប់ប្រគេនបដិជគុណនិងញាតិញោមមកប៉ុណ្ណេះតាកតងនឹងដំណើរទស្សនកិច្ចរបស់បដិជគុណធម្មវិនិច្ឆ័យវិស័យនិមន្តទៅកាន់ខេត្តទាំង4គឺខេត្តក្រចេះខេត្តស្ទឹងត្រែងខេត្តរតនគិរីមណ្ឌលគិរីហើយបន្តបេសកកម្មនិមន្តមកកាន់ខេត្តព្រះវិហារបន្តដំណើរមកកាន់ខេត្តឧដុង្គមានជ័យហើយចេញពីឧដុង្គមានជ័យនិមន្តមកកាន់ខេត្តបន្ទាយមានជ័យណាក្បាត់ព្រំដែនខាងច្រកព្រំដែនស្មាច់ចេញពីនោះមកខាងបឹងត្រកួនហើយបន្តដំណើររហូតមកដល់ខេត្តប៉ៃលិនហើយនឹងបញ្ចប់
ដំណើរទស្សនកិច្ចនៅខេត្តបាត់ដំបងថ្ងៃស្អែកនឹងតែម្ដងអញ្ចឹងជាការអាប់ដេតព័ត៌មានជំរាបណាពិតប្រកេនដល់ប្រកាសណាគ្រប់ព្រះអង្គនិងញាតិញោមជាពិសេសគឺអ្នកខេត្តបាត់ដំបងតែម្ដងអាចមកជួបសំណេះសំណាលណាពីប្រជាជនម្នាក់វិស័យបាននៅថ្ងៃទី25ខែសីហាឆ្នាំ2024នេះអញ្ចឹងគឺខ្ញុំកណ្ដាលអាត្មាមានជាព័ត៌មានប៉ុណ្ណេះសក្តីលម្អិតយ៉ាងណាគឺថ្ងៃស្អែកញាតិញោមនឹងបានឃើញពីទស្សនវិជ្ជាដែលប្រជាជនធម្មៈវិនិច្ឆ័យលោកនិមន្តមកកាន់ក្រុងបាត់ដំបងមានប៉ុណ្ណឹងណាសូមក្រាបថ្វាយបង្គំអរប្រគុណចម្រើនពូលាប៉ុណ្ណឹងញាតិញោមណាអរប្រគុណច្រើនពរ